ស្វាយរៀងស្វាយរៀងស្វាយរៀងនេះក្រណាត់ប៉ុណ្ណោះជួងហើយនិយាយទៅចាំមកចាក់ចាំមកចាក់ហើយហើយទៅស្រោទៅស្រោមើលមកឃើញគេអានេះឃើញគេមកជួយណែនេះលើជីកវឹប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 មិនធ្វើអីតែតែរងថ្ងៃអីបរោះជីកក្តាមបាន3ហើយចាប់ជីកឲ្យមាន2មួយទៀតតន់ទេអ
ជួយមកក្រាមហេតតល់ទូលីក្រាមខ្លាញ់អូនអូនឆៃនេះបងពីនៅទីក្តាមក្តាមក្តាមវាលើក្នុងគេ